ៀវអើយមិនដេចឆ្លើយថាលាកោះកែវពិតជាចម្រុកកំសត់មានគលបុរីហើយអើយដេញព្រមគោកស្វាយរុនធុតបាត់ទៅទៅណាសម្រោមខាងឬសីក្រោបចំការតាដកអញ្ចាញចន្ទ្រាអូតាគលគលអូតាម៉ាជាប់ដែរនឹងគ្នាអន់លុងមានទ្រពខ្លាយសីស្រានោណាក៏ស្គាល់បងនំនិមលតែរៀនដំត្រីកាត់តាមភូមិលួងបេតុងសងថ្មីបងនឹងពិសីដាច្រៀងជាប់ផ្លូវភូមិផងឆ្លងសាលាដែងទ្រងសែនចំបែងនៅប្រែកញរហបើអបរមឡាយលួងបួងសួងស្រែកហៅសូមអើយពីលើវិលវិញកុំខាវិលវិញកុំ